នៅវីដេអូមុនខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាថាយើងអត់អាច straight ហាច់បានទេមែនទេប៉ុន្តែចាក់ស្ដែងវាអាច straight បានហើយសុំទោសដែរដែលប្រាប់ថា straight អត់បានអញ្ចឹងក្នុងវីដេអូនោះខ្ញុំនឹងប្រាប់ថាហេតុអីក៏យើង straight អត់បានហើយធ្វើម៉េចបានយើង straight បានចឹងមិនបានខ្ញុំ straight បានមិនបានខ្ញុំ straight អត់បានចឹងមិនបានខ្ញុំ straight អត់បានឥឡូវយើងយក comment យើងវាយ comment HP associate ហើយយក value វា0តបមកយើង straight height ហ្នឹងនៅពេលដែល height associate ស្មើ0យើង height អត់បានទេលើយើងវាយ comment HP associate ម្ដងទៀតហើយយក change value វាទៅ1ហើយយើង straight height ដែលយើងបាន straight អត់បានហ្នឹងចឹងពេលដែលយើង height ទៅលើ straight ឆាស់ដែលយើង height អត់បានពីមុនហ្នឹងមកបើទោះបីជាយើង change value វាទៅ1ក៏វានៅតែ straight អត់បានដែរលុះត្រាតែយើង height វាម្ដងទៀតហើយ straight height ថ្មីដែល height ហ្នឹងអត់ជាប់ value ពីមុនមកដែលយើង set វា0ណាយើងគូសវាម្ដងទៀតហើយ straight ម្ដងទៀតមកបានហើយសរុបមកវិញមូលហេតុដែលយើង straight អត់បាននៅពេលដែល1ហ្នឹងគឺបានន័យថាតម្លៃស្មើ1ហើយនៅ straight អត់បានទៀតគឺមកពីយើង straight ពីលើ height ចាស់ដែលជាប់ value ស្មើ0អញ្ចឹងបន្ទាប់ពីយើងដូរ value ទៅ1ហើយយើងត្រូវគូ height នឹងសារថ្មីវិញដើម្បី straight វាបាន